សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់មេរៀនសង្ខេប Anatomy និងដំណើរឈាមរត់នៃបេះដូងវីដេអូនេះគឺជាវីដេអូភាគ2ដែលខ្ញុំធ្លាប់សន្យាថាខ្ញុំនឹងធ្វើពីមុនក៏ប៉ុន្តែដោយសារខ្ញុំរវល់ពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំអត់បានចេញវីដេអូនេះឡើងបើគិតទៅយូរមែនតើអស់រយៈពេល5ឆ្នាំហើយមករយៈចុងក្រោយនេះខ្ញុំទទួលបាន message ច្រើនពីបងប្អូនក្នុង Facebook page របស់ខ្ញុំហើយតែងតែផ្ញើសារសំណូមពរខ្ញុំចេញវីដេអូថ្មីឆ្នេះហើយខ្ញុំសម្រេចចិត្តថាខ្ញុំនឹងឆ្លៀតពេលធ្វើវីដេអូមេរៀនឡើងវិញហើយនឹងធ្វើមិនវីដេអូខ្ញុំលើកនេះគឺឲ្យល្អជាងមុនក្នុងគោលបំណងធំដដែលគឺចែកម្លែកនៅអ្វីដែលខ្ញុំចេះដល់បងប្អូនគ្រប់គ្នាហើយខ្ញុំសង្ឃឹមថាពេលអ្នកទាំងអស់គ្នាបានមើលវីដេអូខ្ញុំហើយអ្នកទាំងអស់គ្នានឹងយល់មេរៀនខ្លះៗហើយពេលយើងចូលទៅរៀនក្នុងថ្នាក់វាងាយស្រួលភាគថ្មីនេះខ្ញុំចាប់ផ្ដើមពីភាគ2នេះទៅម្ដងភាគ2ហ្នឹងយើងនិយាយដដែលគឺនិយាយពី Anatomy ហើយខ្ញុំនឹងធ្វើលម្អិតទៅលើដំណើរឈាមរត់នៃបេះដូងតែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពី cardiac cycle នៅក្នុងភាគផ្នែកទី1ហើយទី2ខ្ញុំនឹងនិយាយអំពីដំណាក់កាលនីមួយនៃ cardiac cycle និងការកកើតឡើងនៃសម្លេងបេះដូងរបស់យើងហើយផ្នែកទី3ខ្ញុំនឹងនិយាយអំពី physiology នៅក្នុងវីដេអូភាគទី3ក្រោយនៅក្នុងបេះដូងនេះខ្ញុំនិយាយលម្អិតទៅលើ physiology វិញម្ដងខុសពីវីដេអូទី1ទី2ដែលយើងនិយាយទូទៅពី anatomy ពេលដែលយើងរៀនពី cardiac cycle គឺដំបូងយើងត្រូវដឹងពីពាក្យ cardiac សិន cardiac គឺជាពាក្យដែលតាក់ទងនឹងបេះដូងឧទាហរណ៍ cardiac muscle cardiac arrest cardiac muscle មានន័យថាសាច់ដុំនៃបេះដូង muscle សាច់ដុំ cardiac នៃបេះដូងcardiac arrest គឺជាស្ថានភាពមួយដែលអ្នកជំងឺនឹងគាំងបេះដូងតែម្ដងគឺបន្ទុកអគ្គិសនីនៅលើបេះដូងយើងមានបញ្ហាបេះដូងឈប់ទឹកលោត cardiac arrest ខុសពី heart attack cardiac arrest គឺអ្នកជំងឺអាចស្លាប់តែម្ដងហើយ heart attack គឺអ្នកជំងឺពេលនៅសង្គ្រោះបាននៅការធ្វើចលនាបេះដូងដោយការឆក់អីចឹងទៅអញ្ចឹង cardiac cycle គឺជាវដ្តនៃចលនារបស់បេះដូងដែលរួមមានការកន្ត្រាក់និងការសម្រាកនៃថតទាំង4នៃបេះដូង one cardiac cycle ស្មើនឹង one heartbeat បេះដូងលោតម្ដងក្នុងនោះមាន contraction បូកនឹង relaxation បេះដូងយើងមានទាំងអស់4ថតក៏ប៉ុន្តែបេះដូងយើងពេលកន្ត្រាក់ធ្វើការម្ដងទាំងពីរបានថាថតលើទាំងគូថតក្រោមទាំងគូថតលើទាំងពីរគេហៅ two atrium ក៏ប៉ុន្តែគេហៅ two atrium គេហៅ atria atrium គឺ singular ឯកវចនៈ atria គឺពហុវចនៈហើយថតក្រោម ventricle ខុសគ្នាត្រង់ ventricle មាន s អញ្ចឹង atria គេតំណាងឲ្យឆ្វេងស្ដាំហើយ ventricle to ventricle បានថាថតក្រោមឆ្វេងស្ដាំអញ្ចឹងសុំមើលរូបខាងក្រោមនេះរូបនេះគឺពណ៌ខៀវតំណាងឲ្យឈាមហូរចូលក្នុងបេះដូងតាមសរសៃ vein superior vena cava inferior vena cava ហើយឯក្រហមគឺឈាមស្អាតដែលចូលតាម pulmonary vein ហើយខាងនេះគឺជាការកន្ត្រាក់នៃថតលើហើយរូបមួយនេះគឺការកន្ត្រាក់នៃថតខាងក្រោមបានន័យថាពេលឈាមរត់ពីថតលើចុះថតក្រោមពីថតក្រោមឡើងទៅសួតរបស់យើងសរុបមកក្នុង slide ទី1នេះគឺអ្នកទាំងអស់គ្នាបានចេះពាក្យថ្មីហើយគឺអ្វីទៅជា cardiac ហើយនឹង cardiac cycle ហើយថាបេះដូងធ្វើការម៉េចនៅពេលដែលបេះដូងកន្ត្រាក់ឥឡូវយើងមកមើលពាក្យ systole និង diastole វិញម្ដង systole និង diastole គឺជាពាក្យដែលមានន័យដូចជាមួយនឹង contraction ហើយនឹង relaxation contraction គឺជាការកន្ត្រាក់ relaxation គឺជាការសម្រាកអញ្ចឹង systole គឺជាការកន្ត្រាក់ពេលណាបេះដូងយើងកន្ត្រាក់គឺវារុញឈាមចេញបានថាបើសិនជាកន្ត្រាក់ថតខាងលើរុញឈាមចុះពីថតខាងលើមកថតខាងក្រោមសូមមើលសញ្ញានេះនៅពេលដែលបេះដូងយើងកន្ត្រាក់ថតខាងក្រោមវានឹងរុញឈាមឡើងទៅថតខាងលើឯ diastole ឬក៏ relaxation បែរថាការសម្រាកនៅពេលដែលបេះដូងយើងសម្រាកគឺមានឈាមហូរចូលមកបំពេញបេះដូងឃើញសញ្ញារូបទាំងអស់នេះគឺរូបរាងបេះដូងគឺខុសគ្នាអ្នកទាំងអស់គ្នាមើលគឺនេះរាងស្វិតតិចបានថាវាកន្ត្រាក់ចូលប៉ែតកំតាល់នេះបេះដូងយើងគឺមូលធម្មតាចាំមិនថាបេះដូងយើងសម្រាប់គឺមានឈាមចូលបំពេញហើយវាត្រៀមសម្រាប់ការកន្ត្រាក់ជាថ្មីដែលឆ្ងល់អត់នៅលើប្រដាប់បោះឈាមយើងមានពាក្យ SYS ហ្នឹងហើយនឹង DIA គឺមកពីពាក្យថា systole និង diastole នេះហើយអ្នកឲ្យឃើញចុះលេខ178នេះ178នេះគឺជាតំណាង pressure ដែលយើងហៅថាសម្ពាធឈាមហ្នឹងគឺតាំងដោយ millimeter mercury ន័យថា mm Hg ហ្នឹងគេវាស់តើបេះដូងយើងកន្ត្រាក់ហ្នឹងអាសម្ពាធហ្នឹងវាកម្រិតវាខ្លាំងប៉ុណ្ណា
ចឹងអានេះ systole diastole pole គឺជាជីបចរហើយយើងមើលពាក្យមួយទៀត heart rate គឺជាចង្វាក់បេះដូងគឺជាចំនួនដងនៃការកន្ត្រាក់នៃបេះដូងក្នុងរយៈពេល1នាទី beat per minute គេសង្កត់ថាបេះដូងរបស់យើងលោត75ដងក្នុង1នាទីអញ្ចឹង one heartbeat ដែលមានរួមបញ្ចូលដោយ systole និង diastole គឺស្មើ 0.8 second ឬក៏800 millisecond សូមមើលលេខគឺ 0.8 second គឺតិចមែនតើគឺតិចជាង1 second ហើយនេះគឺជាការគណនាគណិតវិទ្យាបងប្អូនមើលទៅបូកដកគុណចែកហ្នឹងទៅចេញចុះឡើងគឺ800 millisecond គឺស្មើនឹង 0.8 second អញ្ចឹងសរុបមកនៅក្នុង slide នេះយើងចេះពីរពាក្យទៀតហើយគឺ systole និង diastole ហើយចេះមើលប្រដាប់របស់ឈាមមួយទៀតហើយក្នុងបេះដូងយើងកន្ត្រាក់ម្ដងមានរយៈពេលប្រហែលប្រមាណហើយបន្ទាប់មកយើងទៅមើល slide ថ្មីមួយទៀតដែលតាក់ទងជាមួយនឹង cardiac cycle នៅ slide មុនអ្នកទាំងអស់គ្នារៀនអំពី systole និង diastole ហើយអញ្ចឹងឥឡូវយើងឃើញពាក្យ systole និង diastole នៅតាក់ទងជាមួយនឹងដំណាក់កាលនីមួយនៃ cardiac cycle ដំណាក់កាលទី1គឺ atrial systole ការកន្ត្រាក់ថតខាងលើគេអត់ទៅសេ atrial contraction ទេគេប្រើពាក្យ systole វិញការកន្ត្រាក់ថតខាងក្រោម ventricular systole ការសម្រាកថតខាងក្រោម ventricular diastole ហើយចុងក្រោយគឺដំណាក់កាលទី4ការបញ្ចប់នៃការសម្រាកដែលថតខាងក្រោមអញ្ចឹងនៅក្នុងដំណាក់កាលទី1ហ្នឹងតាក់ទងនឹងការបើកនៃ AV valve anterior ventricular valve ហើយការកន្ត្រាក់នឹងបំពេញឈាមបន្ថែមisovolumetric contraction ventricular ejection ហើយទី3នេះគឺការចាប់ផ្ដើមនៃការសម្រាកដែលថតខាងក្រោមនេះគ្រាន់តែជាប្លង់មេរៀននៅក្នុង slide បន្ទាប់អ្នកទាំងអស់គ្នានឹងអាន detail តាក់ទងជាមួយនឹងផ្នែកដំណាក់កាលនីមួយៗដែលខ្ញុំនឹងបង្ហាញអញ្ចឹងយើងទៅមើល slide បន្ទាប់ទាំងអស់គ្នានៅក្នុង slide នេះគឺជាការសម្រាយនៅដំណាក់កាលនីមួយៗដែលខ្ញុំរៀបរៀងឡើងខ្ញុំសង្ឃឹមថាបងប្អូននឹងចំណាយពេលអានចំណុចមួយអានហើយអានទៀតអានខាងស្ដាំមើលរូបនៅខាងឆ្វេងទើបបងប្អូនយល់ពីមេរៀនកាលណាយើងរៀន anatomy ទៅយើងអានយើងមើលរូបបានយើងឆាប់ចាំអញ្ចឹងព្រឹត្តិការណ៍មួយវាតាក់ទងគ្នារហូតហើយខ្ញុំតែងតែសរសេរភាសាដែលនៅកន្លែងនេះអញ្ចឹង ventricle atria គោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអានបដាឃើញពាក្យហ្នឹងអានឃើញពាក្យហ្នឹងយូរទៅគឺយើងស៊ាំគឺយើងចាំដែលឯងយើងចាំមេរៀនហ្មងឥឡូវយើងចាប់ផ្ដើមពីដំណាក់កាលទី1គឺមុនពេលដែលបេះដូងយើងកន្ត្រាក់គឺមានឈាមហូរចូលមកក្នុងបេះដូងអញ្ចឹងនៅពេលមុនដំណាក់កាលទី1នៃការកន្ត្រាក់ថតខាងលើគឺឈាមចាប់ផ្ដើមហូរចូលមកក្នុងបេះដូងឈាមហូរចូលពីខាងលើមកចូលមកថតខាងលើខាងស្ដាំខាងឆ្វេងអញ្ចឹងទៅតាមរយៈសរសៃឈាមរបស់យើងក៏ប៉ុន្តែមានលក្ខណៈមួយពិសេសគឺតាក់ទងជាមួយនឹង tricuspid valve ហើយនិង mitral valve គឺជា valve ដែលស្ថិតនៅកន្លែងនេះខាងស្ដាំខាងឆ្វេងដែលជា valve ដែលឆ្លងពី atrium មក ventricle ឈាមក៏បានហូរកាត់ក្នុងនឹងដែរគឺ valve ហ្នឹងនៅបើកចំហដែលអនុញ្ញាតឲ្យបរិមាណឈាមហូរចូលប្រមាណជា 70% បានតែឈាមចូលមកបំពេញថតខាងក្រោមប្រហែលជា 70% ព្រឹត្តិការណ៍នេះគេហៅថា passive filling យើងចាំមួយគឺ passive filling វាកើតឡើងនៅពេលមុន atrial systole ការកន្ត្រាក់ថតខាងលើអញ្ចឹងក្នុងដំណាក់កាលទី1បន្ទាប់ពីមានការហូរឈាមមកបំពេញថតខាងលើរួចហើយថតខាងលើនោះមកថាវាបំពេញហើយវារងក្រោមផងអញ្ចឹងថតខាងលើចាប់ផ្ដើមកន្ត្រាក់តែម្ដងភាសាអង់គ្លេសគេហៅថា atrial systole ឬក៏ atrial kick លំហូរឈាមទាំងអស់នឹងហូរទៅបង្គ្រប់ថតខាងក្រោមទាំងពីរ ventricle ប្រមាណជា 30% បន្ថែមទៀតពីមុនបំពេញឲ្យ 70% បូកចូល 30 ទៀតអញ្ចឹងពេញមក 100% atrial systole ការកន្ត្រាក់ថតខាងលើមានរយៈពេលប្រមាណជា100 millisecond ឃើញលេខ100អញ្ចឹងក៏មិនតែទូចទេណាព្រោះ800 millisecond ស្មើនឹងចូល 0.8 second អញ្ចឹងបានថាលេខហ្នឹងគឺវាទូចទេកុំឃើញលេខធំៗអញ្ចឹងថាបេះដូងយើងកន្ត្រាក់យឺតហើយបន្ទាប់ពីកន្ត្រាក់ចប់ពេលណាកន្ត្រាក់ចប់បេះដូងយើងចាប់ផ្ដើមសម្រាកថតនឹងសម្រាកចាប់ផ្ដើមទទួលយកឈាមថ្មីថតលើសម្រាកទទួលយកឈាមថ្មី atrial systole គឺមានរយៈពេល700 millisecond បានថា700បូក100ស្មើ800 one heartbeat 800 millisecond អញ្ចឹងបានថាថតលើកន្ត្រាក់ថតលើសម្រាក700បូក100ស្មើ800ដូចគ្នាក្នុង one cycle
ឥឡូវយើងចូលមកមើលដំណាក់កាលទី2វិញម្ដងគឺ ventricular systole ការកន្ត្រាក់នៃថតខាងក្រោមបន្ទាប់ពីថតខាងលើកន្ត្រាក់ហើយគឺថតក្រោមឆាប់ក្រោមកន្ត្រាក់វិញម្ដងក៏ប៉ុន្តែក្នុងករណីនេះយើងចែកចេញជា2ពួកការកន្ត្រាក់នេះតាក់ទងជាមួយផ្លាស់ប្ដូរសម្ពាធនៃថតខាងក្រោមរយៈពេលរបស់វាមានប្រមាណជា270 millisecond ទី1គឺគេចែកចេញជា isovolumetric contraction បានន័យថាការកន្ត្រាក់ថតខាងក្រោមក៏ប៉ុន្តែការកន្ត្រាក់នេះអត់ទាន់មានឈាមចេញពីបេះដូងយើងទៅកាន់សួតទេគឺដោយសារការកន្ត្រាក់នេះมันបានបង្កើតនូវសម្ពាធគ្រប់គ្រាន់ដើម្បីរុញច្រាន cerebellar valve ឲ្យបើកបាន cerebellar valve ចែកចេញជា2គឺ pulmonary valve និង aortic valve បើអ្នកទាំងអស់នេះចង់ចេះច្បាស់ពីកន្លែងនេះចូលទៅមើលវីដេអូភាគ1ឡើងវិញព្រោះក្នុងភាគ1ខ្ញុំអត់និយាយតាក់ទងអស់នេះទេខ្ញុំគ្រាន់និយាយពី anatomy ទូទៅហើយឈ្មោះ valve ហើយនឹងនិយាយនោះផ្នែកផ្សេងៗនៃបេះដូងរបស់យើងមើលរង្វង់ពណ៌ស្វាយខ្ញុំគូនៅកន្លែងនេះរង្វង់ពណ៌ស្វាយបានថាវ៉ាល់2នេះដែលឡើងពីក្រោមនេះឡើងទៅលើដូចនិយាយដែរអញ្ចឹងគឺពេលខ្ញុំទៅសេគឺខ្ញុំទៅសេអញ្ចឹងទៅអ្នកទាំងអស់គ្នាអានពាក្យហ្នឹងបកស្រាយដល់ហ្នឹងយើងឆាប់ចាំមេរៀនហើយផ្នែកទី2គឺការកន្ត្រាក់ផ្នែកទី2ហ្នឹងតងនឹង ventricular ejection ក្នុងផ្នែកនេះក្រោយពីមានការកើនឡើងសម្ពាធគ្រប់គ្រាន់នៃថតក្រោមទាំងពីរវាបានរុញច្រានឲ្យ cerebellar valve ដែលយើងនិយាយពីមុនអញ្ចឹងឲ្យបើកបន្ទាប់ពីឈាមនឹងបើក valve នឹងបើកហើយគឺឈាមចាប់ដល់ហូរឡើងទៅខាងលើហ្មងគឺចេញពី ventricle ខាងស្ដាំនេះគឺឡើងទៅសួតរបស់យើងហើយខាងព្រួយខាងស្ដាំឯសញ្ញាទូចនេះគឺចុះពីសួតមកវិញចូលបេះដូងសូមអធិស្ឋានខាងនេះគឺឈាមហ្នឹងគឺចេញពី ventricle ហ្នឹងឡើងតាម aortic arch ហ្នឹងគឺចេញទៅសរីរាង្គនៃបេះដូងរបស់យើងតែម្ដងក្រៅសរីរាង្គបានថាទៅសរីរាង្គផ្សេងក្រៅពីបេះដូងយកទៅចិញ្ចឹមសរីរាង្គហើយឈាមទាំងអស់ហ្នឹងគឺឈាមស្អាតពណ៌ទឹកប៊ិចហ្នឹងតំណាងឲ្យឈាមសម្បូរកាបូនឌីអុកស៊ីតដែលវាឡើងទៅច្រោះនៅសួតរបស់យើងអញ្ចឹងនេះគឺជាសញ្ញាសម្គាល់អ្នកនរគ្នាអាចអានបានទី1គឺដំណាក់កាលទី1ការកន្ត្រាក់តែមិនទាន់មានឈាមរត់ចេញឯដំណាក់កាលទី2ឈាមរុញចេញទៅក្រៅបេះដូងឆ្ពោះទៅកាន់សួតអញ្ចឹងសរុបមកគឺដំណាក់កាលទី1ទី2ហ្នឹងស្ថិតនៅក្នុង slide ទាំងអស់ព្យាយាមអានដងហើយម្ដងទៀតបន្ទាប់មកមើលរូបខាងឆ្វេងទៅអ្នកទាំងអស់គ្នានឹងយល់ពីមេរៀនហើយអញ្ចឹងយើងទៅជួបគ្នា slide បន្ទាប់និយាយអំពីដំណាក់កាលទី3និងដំណាក់កាលទី4